ចាសសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះផងដែរនាងខ្ញុំធ្វើការណែនាំអំពីប្រភេទទូខ្លាសេកកសតដែលខ្នាត 1.4 ណាបងប្អូនចាដែលជា brand SOGC Smart Diesel ចាអញ្ចឹងបងប្អូនអាចក្លេចមើលទៅខាងក្នុងទូខ្នាត 1.4 ទាំងអស់គ្នាប្រភេទកកសតយើងណាបងប្អូនចាគឺយើងមានទ្វារ2បិទបើកបែបនេះណាបងប្អូនហើយសម្រាប់កន្លែងក្រុមហ៊ុនខ្ញុំគឺអត់មានជាប្រភេទកញ្ចក់អញ្ចេះគ្រប់នៅលើទូទេតែខ្ញុំបំពាក់ទៅដោយជ័រស៊ីលីកូនដែលអាចទប់នៅចំហាយត្រជាក់មិនឲ្យចេញមកក្រៅបានយ៉ាងល្អផងដែរចាហើយបងប្អូនអាចកលេចមើលបានជាប្រភេទជ័រស្វិតល្អបងប្អូនធន់ក្នុងការប្រើប្រាស់ផងដែរចាហើយនៅខាងក្នុងទូវិញគឺយើងមានសភាពធំទូលាយបងប្អូនអាចបកកសាច់បានមិនថាត្រីមឹកសាច់បកាបកងឬមួយសាច់កោសាច់ជ្រូកអីទេបងប្អូនអាចបកកនៅក្នុងខាងក្នុងនេះបានចាសម្រាប់នៅខាងក្នុងទូយើងគឺមានជាមួយនឹងអំពូល LED ជុំខ្នាតវែងមួយចាអំពូលហ្នឹងគឺបងប្អូនគ្រាន់តែធ្វើការដោតភ្លើងហើយគឺវាភ្លឺនៅក្នុងទូតែម្ដងហើយអំពូលហ្នឹងគឺអូតូឯកាលណាដែលបងប្អូនបិទទ្វារទូវិញទៅគឺវាក៏អត់ភ្លឹងទៅតាមនឹងដែរបងប្អូនចាចាសម្រាប់ផលិតផលនេះផងដែរគឺយើងនាំចូលមកពីប្រទេសសិង្ហបុរីផ្ទាល់បងប្អូនចាមានការធានាទៅលើការប្រើប្រាស់នឹងគ្រឿងបន្លាស់រយៈពេល2ឆ្នាំពេញណាបងប្អូនចាអញ្ចឹងសម្រាប់ប្រភេទទូនេះគឺយើងបំពាក់ទៅដោយ touch screen ណាបងប្អូនចាហើយសម្រាប់ទូនេះនីមួយនីមួយពីខាងក្រុមហ៊ុនខ្ញុំគឺបំពាក់ទៅដោយ Thyo Spon ដែលងាយស្រួលក្នុងការប្រើប្រាស់ហើយដែលកាន់តែពិសេសជួយសន្សំសំចៃភ្លើងបងប្អូនចាហើយមួយទៀតគឺយើងមានប្រព័ន្ធសម្អាតនិងកម្ចាត់មេរោគបានយ៉ាងល្អផងដែរចាចាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានតម្រូវការទៅជាមួយនឹងខ្នាត 1.4 ចាប្រភេទកក់សុតនេះបងប្អូនអាចតំណែងតំណងរយៈលេខទូរស័ព្ទទាំងពីរខ្សែនៅខាងក្រោមវីដេអូនឹងបានចាសូមអរគុណ